រាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នា។អញ្ចឹងសុខទុក្ខយ៉ាងណាដែរបន្ទាប់ពីចូលឆ្នាំខ្មែរនេះហើយថ្ងៃហ្នឹងក្រុមការងាររបស់យើងបានអញ្ជើញកីឡាករយើងមកមួយរូបទៀតហើយគឺបងគាពិសិដ្ឋដើម្បីមកសម្ភាសនិងសួរពីចំណាប់អារម្មណ៍របស់គាត់ដែលពុកម៉ែបងប្អូនអាចដឹងពីមុនមកជំរាបសួរបងតើបងសុខសប្បាយអត់បន្ទាប់ពីចូលឆ្នាំខ្មែរហ្នឹងហើយ? សុខសប្បាយធម្មតា។ អញ្ចឹងយើងសប្បាយដល់គ្នាហ្នឹងហើយឥឡូវបងជួយណែនាំខ្លួនដល់ទស្សនិកជនយើងតិច។ សួស្តីអ្នកនរគ្នាខ្ញុំបាទឈ្មោះគៀពិសិដ្ឋជាកីឡាកររបស់ Club Lion FC តួនាទីខ្សែប្រយុទ្ធ។ OK បងតើសុខណៈបងបងមួយហងៃនៅណា? សុខណៈរងថ្ងៃនៅខេត្តពោធិ៍សាត់។ ឆ្ងាយដែរ។ ឆ្ងាយ។ OK បងបងអញ្ចឹងបងចូលនិយាយពីស្ថានភាពរបស់បងរាល់ថ្ងៃតិចស្ថានភាពរស់នៅ។ បាទស្ថានភាពររស់នៅរងថ្ងៃធម្មតាព្រោះយើងនៅជុំគ្នានៅសាលាយើងញ៉ាំបាយមួយគ្នាយើងគេងមួយគ្នាចឹងដូចយើងយល់ចិត្តគ្នាច្រើន។ ចាបងចាអញ្ចឹងឥឡូវយើងចូលដល់សំណួរសំខាន់របស់យើងហ្មងណា។ បាទ។ បងចូលនិយាយពីជីវប្រវត្តិនៃការដែលបងចាប់ផ្ដើមចាប់យកកីឡាបាល់ទាត់ហ្នឹងណា។ ដំបូងបងលេងធម្មតាតាមសាលាអញ្ចឹងទៅគ្រូឃើញទៅក៏យកទៅធ្វើតេស្តតានៅតំណងទិសខេត្តលេងបានប្រហែលមួយឆ្នាំទៅគ្រូគាត់បញ្ជូនទៅខាងបាទីឲ្យយើងធ្វើតេស្តធ្វើអីទៅជាប់នៅហ្នឹងហើយនៅបាទីនៅបានរយៈពេល4ឆ្នាំជាងហើយទៅមកឡាយ។ អញ្ចឹងចោះអឺក្តីសម័យក្តីសម័យរបស់បងមុនពេលដែលបងចាប់យកកីឡាបាល់ទាត់ហ្នឹងមុនពេលហ្នឹងបើដែលមានធ្លាប់មានក្តីសម័យថាចង់ធ្វើអីផ្សេងទៀតអត់? បាទក្តីសម័យដូចអត់មានទេគឺបាល់ទាត់តែមួយហ្មង។ ចាបងចាអញ្ចឹងកាលពីមុនបងនៅពេលលេងនៅបាទីហ្នឹងបងដែលធ្លាប់ជាប់ជម្រើសជាតិពីមុនមកអត់? ពេលលេងនៅបាទីហ្នឹងពីមុនធ្លាប់ជាប់ឲ្យ19ម្ដងដែរ។ លយណាអញ្ចឹងចូលដល់សំណួរយើងមួយទៀតតើហេតុផលអីគេខ្លះដែលនាំឲ្យបងឯងក្លាយជាកីឡាករអាជីពហ្នឹង? បាទហើយហេតុផលពីក្រោយហ្នឹងគឺមានដូចជាគ្រួសារគ្រូក៏ជួយណែនាំបង្ហាត់យើងឲ្យយើងរីកចម្រើនឥឡូវក្លាយជាកីឡាករអាជីពបាន។ OK ចាបងចាអញ្ចឹងល្អអញ្ចឹងក៏ជាគំរូដល់អ្នកដែលក្រោយៗដែរព្រោះពួកគាត់អាចនឹងចង់ដឹងពីពួកបងច្រើនដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងចូលដល់សំណួរដែលលេងសើចកថាបានសំណួរដែលធម្មតាក៏បានដែរហ្នឹងអញ្ចឹងសំណួររបស់យើង បងចូលនិយាយពីរឿងហួសចិត្តដែលបងជួបឲ្យខ្ញុំស្ដាប់តិចបានហើយក៏ដូចជាឲ្យបងប្អូនយើងស្ដាប់ដែរ។ រឿងហួសចិត្តមានច្រើន។ បងនិយាយអស់មក។ រឿងហួសចិត្តហ្នឹងនៅក្នុងបន្ទប់យើងគេងមួយគ្នាហ្នឹង។ ទៀតហើយ? មានដូចជារឿងរឿងម៉ងរ៉ូរឿងអ្នកប្រមើអីចឹងណាហើយមួយទៀតឲ្យយប់ឡើងនឹងលឺជាងអាឈើឡើង។ បញ្ជាក់ឈ្មោះក៏បានដែរព្រោះកីឡាករយើងមុនក៏ធ្លាប់និយាយរឿងអាឈើរឿងដែរ។ ហើយមួយទៀតនៅមួយទៀតធ្វើអីលឺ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 ហ្មងមិនថាសំឡេងការដើរលឺទាំងអស់។ចង់ដឹងអត់ចេះណាគេ? អត់ណាគេបើនិយាយអាចនិយាយបានអត់? ចង់ដឹងអត់ចេះ? ចង់។ កីឡាករយើងម្នាក់ពាក់លេខ27។ ទៀតហ៎? អត់អីបងអញ្ចឹងចាំលើកក្រោយយើង request គាត់មកម្ដងដោយសារកីឡាករយើងពីរនាក់ឯងនិយាយតែគាត់ឯង។ OK អញ្ចឹងចូលដល់សំណួរយើងមួយទៀតចង់សួរមកថាស្នេហាដំបូងបងឯងនៅថ្នាក់ទីប៉ុន្មាន? ស្នេហាដំបូងថ្នាក់ទី8។ ហើយពេលហ្នឹងស្រឡាញ់គ្នាបានប៉ុន្មានខែប៉ុន្មានឆ្នាំ? អត់ចាំអត់ចាំ។ ហើយពេលហ្នឹងថៃបានមកឯងមានសង្សារនៅថ្នាក់ទី8? ពេលហ្នឹង គ្នាពួកម៉ាក់ប៉ាពេកប៉ាទៅឆ្លាញ់គ្នាបណ្ដោយ តែគេមកអាប់លេងសោះចាំមួយទៀតបងចូលចិត្តញ៉ាំម្ហូបអី ម្ហូបអឺម្ហូបចូលចិត្តញ៉ាំអឺស្លម្រះស្ងោរម្រះ ចាំបងចេះធ្វើអត់ អត់ ចង់រកដល់អ្នកគេអ្នកធ្វើឲ្យបងញ៉ាំ ម៉ាក់មីងអ្នកម៉ាក់មីងចុងភៅលើគាត់ធ្វើឲ្យ ចឹងម្ហូបដល់ខ្លួនឯងចូលចិត្តដល់ខ្លួនឯងចេះធ្វើ តរៀន OK ចេះទៅចេះចាជៀនពងទា ខ្ញុំក៏ចេះដែរពងទាជៀនហ្នឹង ជៀនខ្លាចអត់ ខ្លោចចឹងចូលមួយទៀតហើយពេលតនេបងធ្វើអីចេះចេះធ្វើអី ពេលទៅនេះចេះចិត្តលេងហ្គេម ហើយកីឡាករបាល់ទាត់ពេលតនេចេះចេះលេងហ្គេម អាហ្នឹងយើងពេលខ្លះយើងអត់ហាត់អាសម្រាប់ហាត់យើងយើង relax ខ្លះយើងលេងហ្គេមទៅពេលខ្លះទៅអង្គុយសម្បត្តិលេងហ្នឹង ចៃគេទៀតចេះលេងហ្គេមអីគេ លេងហ្គេមមើលបាល់ហើយប៉េះហើយអា PUBG មកបាយម៉ែរែងអី លើមកតិចហ៎ OK មុនហ្នឹងបងថាពេលតនេបងចេះចេះទៅសមុទ្រចឹងទៅមួយណាគេទៅមួយហាន់នី អត់ទេអត់មានទេទៅហានេះទៅមួយកីឡាករគ្នាយើងហ្នឹងទៅអង្គុយលេងជុំជុំគ្នា អញ្ចឹងបងសម្រាប់អឺបន្ទាប់ពីចូលឆ្នាំហើយហ្នឹងតើក្រុមបងក៏ដូចជាបងអឺបានធៀមខ្លួនហើយនៅសម្រាប់ការប្រកួតបន្តទៀត សម្រាប់អឺខាងក្រុមរបស់បងអឺមានការត្រៀមខ្លួនជាស្រេចសម្រាប់អឺប្រកួតពេលក្រោយមកទៀត OK អញ្ចឹងអឺសំណួររបស់យើងក៏មានតែប៉ុណ្្នឹងដែរយើងដល់សំណួរចុងបញ្ចប់មួយទៀតចង់ឲ្យបងអឺនិយាយពីរឿងក្នុងចិត្តទៅដល់អ្នកមានកូនរបស់បងតើបងមានរឿងអីគេខ្លះបើឯងនិយាយនៅក្នុងវីដេអូហ្នឹងបាន ជាបងអឺអរគុណទៅប៉ាអ៊ំហើយយាយដែលតែងតែនៅពីក្រោយជួយអឺជ្រោមជ្រែងគ្រប់ពេលជួយណែនាំបណ្ដៅទូមានកុំឲ្យដើរផ្លូវខុសមកយាយអឺអឺពេលអឺយើងប្រកួតអីក៏តែងតែលើកទឹកចិត្តពីក្រោយ ទោះគាត់មិនបានមកមើលផ្ទាល់ក៏ដោយហើយអរគុណអឺប៉ាហើយអ៊ំនិយាយមែនតើសម្រាប់ការផ្ដល់កម្លាំងចិត្តក្នុងការលេងបាល់ ចាអរគុណច្រើនបងចង់ខ្ញុំចង់ប្រវែអារម្មណ៍របស់បងប្អូនប្រិយមិត្តបន្តិចសម្រាប់ក្លឹបបាល់ទាត់របស់យើងក៏មានលក់កៅអៅសម្រាប់អ្នកគ្រប់គ្រងដូចគ្នាអញ្ចឹងកៅអៅយើងតម្លៃត្រឹមតែ10ដុល្លារឯងហើយកៅអៅយើងមានពណ៌ខៀវពណ៌សពណ៌បៃតងនិងពណ៌កាឈូកហើយសម្រាប់កន្លែងលក់ទីតាំងដែលលក់គឺនៅខាងការិយាល័យរបស់ក្លឹបបាល់ទាត់តែម្ដងសូមអរគុណអរគុណច្រើនបងសម្រាប់ការចូលរួមសំណេះសំណាលជាមួយនឹងអឺ fan ក៏ដូចជាក្រុមការងាររបស់យើងអញ្ចឹងអឺខ្ញុំសង្ឃឹមថាពួកយើងនឹងសប្បាយចិត្តចំពោះការប្រកួតបន្ទាប់ទៀតដោយសារយើងចិត្តចាប់ការប្រកួតដែរអញ្ចឹងសូមអរគុណមកអញ្ចឹងខ្ញុំក៏អរគុណដល់បងបងប្អូនប្រិយមិត្តទាំងអស់គ្នាផងដែរសម្រាប់ការចូលរួមទស្សនានៅវីដេអូនេះតាំងពីដើមដល់ចប់អញ្ចឹងអឺសូមជូនពរឲ្យបងប្អូនសំណាងល្អសុខភាពល្អនៅក្នុងជីវិតហើយកុំភ្លេចចូលរួមអឺចូលទៅក្នុង YouTube ដើម្បី Subscribe Channel របស់ពួកយើងផងដែរអញ្ចឹងសូមអរគុណបងប្អូន bye bye បាទ